ហើយនឹងមានមីងម្នាក់គាត់តេមកហៅខ្ញុំទៅធ្វើការឲ្យកូនគាត់ប្រាប់ថាកូនស្រីគាត់មានហាងដូណាត់ពីរកន្លែងហើយហាងម្ហូបចិនមួយហើយមានលក់ប្រភេទ bubble tea ដូចខ្ញុំធ្វើការរាល់ថ្ងៃអញ្ចឹងសារគាត់ឃើញប្តីប្រពន្ធខ្ញុំចំណាប់ចំនួនណោះអញ្ចឹងគាត់ចង់ហៅប្តីប្រពន្ធខ្ញុំហ្នឹងទៅវាយដូណាត់ទៅហើយខ្ញុំហ្នឹងទៅលក់ដូណាត់ឲ្យគាត់គាត់ឲ្យប្រាក់ខែច្រើនណាគាត់ថាប្តីខ្ញុំគាត់ឲ្យប្រាក់ខែជិត4 5000ណោះហើយខ្ញុំធ្វើការលក់ដូណាត់ហ្នឹងគាត់ឲ្យប្រាក់ខែ2000ប៉ុន្តែធ្វើការអត់មានសៅរ៍អាទិត្យទេហើយទៅគាត់ឲ្យកន្លែងស្នាក់នៅសម្រាប់ពីអ្នកប្តីប្រពន្ធខ្ញុំទៀតគាត់ថាបើខ្ញុំចាប់អារម្មណ៍ណាភ្លេចតាក់តងទៅគាត់បងលើទៅប្រាក់ខែ5000ធុងរំភើបដែរខ្ញុំសួរគាត់ថាមីងប្រាក់ខែ5000ហ្នឹងប្តីខ្ញុំអត់មានចេះអីផងហ្នឹងគាត់ថាអូប្តីនាងអត់ចេះអីទេបើអត់ចេះអីហ្នឹងប្រាក់ខែទៀបជាងហ្នឹងទៀត5000ហ្នឹងតតអ្នកដែលគេជំនាញអញ្ចឹងខ្ញុំថាអូអញ្ចឹងគ្មានបានប្រមាណទេមីងខ្ញុំនៅធ្វើការនៅហ្នឹងទៅថាធ្វើធ្វើអីមួយអាទិត្យបាន100ជាងដោយសារគាត់មើលវីដេអូខ្ញុំហ្មងខ្ញុំប្រកាសជាគិតថាគាត់មើលវីដេអូចំខ្ញុំនិយាយថាខ្ញុំធ្វើការ2ថ្ងៃបាន100ជាងដោយសារខ្ញុំធ្វើការតែ2ថ្ងៃទេហើយ100ជាងហ្នឹងខ្ញុំធ្វើការមួយថ្ងៃ5 6ម៉ោងអីចឹងណាគេហៅ part time ទេខ្ញុំអត់មានធ្វើការងារពេញម៉ោងទេដោយសារនៅពេលថ្ងៃច័ន្ទសុក្រខ្ញុំត្រូវនៅផ្ទះមើលកូនអីចឹងទៅដល់ពេលអញ្ចឹងគាត់ស្មានតែខ្ញុំមកធ្វើការមួយអាទិត្យបាន100ជាងគាត់ខ្លាចចាយអត់គ្រាន់គាត់ហៅខ្ញុំធ្វើការអុយអរគុណច្រើននឹងមីងអរគុណទឹកចិត្តហើយនិយាយលេងសើចអីបើនៅចិត្តឲ្យសួរជីកទៅជីមកខ្ញុំធ្វើការឲ្យគាត់មែនតាព្រោះមើលទៅសំដីសំដៅគាត់ចិត្តល្អមែនតែនតែងតែណែនាំបងប្អូនពីការប្រើប្រាស់ជាមួយនឹងគ្រាប់ធញ្ញជាតិ skinny អញ្ចឹងណាខ្ញុំអត់កុហកទេខ្ញុំប្រើប្រាស់ជាមួយគ្រាប់ធញ្ញជាតិ skinny មែនខ្ញុំប្រើទៅឃើញថាបានផលហើយក៏តង់ចែកម្លែកបងប្អូនអស់គ្នាអញ្ចឹងអ្នកខ្លះក៏ប្រើបានផលអ្នកខ្លះក៏ប្រើមិនបានផលដោយសារវាមិនមែនជាប្រភេទថ្នាំសម្រក់ទេដោយរូបរាងខ្ញុំពេលហ្នឹងអញ្ចឹងណាវាជួយដុតជាតិខ្លាញ់វាជួយឲ្យយើងហ្នឹងស្រក់សាច់ជាងមុនវាធ្វើឲ្យយើងហ្នឹងស្រក់ខ្លាញ់មកតួខ្លួនស្រក់គីឡូគឺមិនធំតែធ្វើឲ្យខ្លួនឯងលាកអាវសមសួនទេបីតែសុខភាពខ្លួនឯងក៏សង្កេតឃើញថាអត់ហត់អត់ធីងធូងអត់ហត់តហក់អីដូចពីមុនទៀតដែរហើយការញ៉ាំរបស់ខ្ញុំក៏ដូចគ្នាដែរខ្ញុំអត់សូវចេះតមអីហ្មងតែបើខ្ញុំចេះតមស្រក់ជាងនឹងទៀតបងប្អូនហើយមនុស្សដែលធ្លាប់កបបឿបឿលាកអីទៅកតលតលដល់ពេលឥឡូវទៅអាចលាកខោអាចពាក់អាវយឺតអីបានគួសមអីខ្ញុំចាត់ទុកថាខ្លួនខ្ញុំអាចស្រក់បានហើយពួកអីវាមិនមែនជាប្រភេទថ្នាំសម្រក់ឲ្យយើងស្រក់សឺតសឺតទេវាគ្រាន់តែជួយដុតជាតិខ្លាញ់នៅក្នុងរាងកាយរបស់យើងហ្នឹងហើយពេលមានអារម្មណ៍ថាគីឡូខ្លួនឯងអត់ស្រក់ទេប៉ុន្តែពេលលាកអាវទៅចេះតែចុះលេខជាងមុនដោយបងប្អូនគាត់មើលវីដេអូខ្ញុំដឹងហើយហើយឡើងតែរៀបរាប់ដល់រឿងការងារ skinny ថ្ងៃនេះគឺអត់មានអីទេបងប្អូនហើយប្តីទៅធ្វើការបាត់នៅតែជាមួយកូនកូនខ្ញុំឆាមនុស្សឲ្យកូនទៅហើយជៀនត្រីញ៉ាំខ្លួនឯងទៅហើយនឹងជាមួយនឹងអាឡឹកតិចទៅគឺថារួចមកពេលហើយប្តីខ្ញុំងើបទៅតាំងពីម៉ោង5ព្រឹកតម៉ោង2:11យប់អីបានត្រឡប់មកផ្ទះវិញធ្វើការហត់ដែរហ្នឹងណាប៉ុន្តែព្រោះតែលុយដូចមីងគាត់ឃើញចឹងគាត់ថាឃើញប្តីប្រពន្ធខ្ញុំចំណាប់ចំនួនចឹងគាត់ចង់ទៅហៅធ្វើការជាមួយតែឆ្ងាយពេកហើយក៏ស្រឡាញ់ដែរការងារបើប្តីខ្ញុំក៏អត់សូវស្រឡាញ់ដែរក៏អត់សូវចូលចិត្តទេតែបើខ្ញុំវិញខ្ញុំចូលចិត្តអាខាងលក់ដូរខាងធ្វើអីចឹងណាតែចាំពេលមានឱកាសចាំកូនធំធំបើត្រូវអាចដូររត់ចាំដូររត់ចាំគិតទៀត OK អរគុណច្រើនបងប្អូនអរគ្នាតាមតាមវីដេអូខ្ញុំបាយបាយ។